ថ្នាក់អ្នកសិល្បៈគ្រប់រូបបាននាំគ្នាយ៉ាងសស្្រស្រស្រឹមចូលរួមបរិច្ចាគថវិកាបន្តខ្លួនដើម្បីជួយទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 នៅក្នុងប្រទេសកម្ពុជាស្របតាមការអំពាវនាវរបស់ធនាគាររដ្ឋនគរប្រទេសចំណែកឯតារាចំរៀងលោកឆៃវីរយុទ្ធនិងភរិយាឯណិវិញលោកបាយជាចូលរួមឧបត្ថម្ភជាអង្កត់ចំនួន6តោនដើម្បីជួយជូនដល់សិល្បករសិល្បករានីចាស់ជរានៅក្នុងរដូវការជំងឺកូវីដរាតត្បាតនិងជួយជូនទៅដល់អ្នកក្រីក្រតាមរយៈ សម្អាងកំសិល្បៈក៏ឈ្មោះជាក់ចែងយោងតាមកណ្ដាន័យ Facebook លោកហេងលងបានបញ្ជាក់ថាអ្នកគ្រាដេមីដូកូវីដ19ឆ្លងរៀបតបាជាសកលប្រទេសកម្ពុជាក៏រងផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចខ្លះដែរជាពិសេសទៅលើចំនួនពីវិស័យសិល្បៈព្រោះកម្មវិធីប្រកបតន្ត្រីនិងពិធីជប់លៀងធំៗត្រូវបានផ្អាកដោយមកឃើញពីបញ្ហានេះតារាចម្រៀងល្បីឈ្មោះម្នាក់គឺលោកឆៃវរយុទ្ធនិងគ្រូសេះដែលជាម្ចាស់រោងម៉ាស៊ីនកិនស្រូវហកស្ខ្សែបានឧបត្ថម្ភអង្គការម៉ាក់ស្ដេចអង្គការ ចំនួន6តោនដើម្បីឲ្យសមាគមសិល្បៈចកចែក លោកឃើញលំបានបន្តថាអង្គការទាំង6តោននេះនឹងត្រូវចាត់ចែងទៅដល់អ្នកសិល្បៈចាស់ជរាឬមានជំងឺខ្វះខែតចំនួន3តោននិងចៃជូនបរតខ្វះខែតចំនួន3តោននៅក្នុងគ្រាដែលមានរោគโควิด19រាតត្បាតมันមានចំណុចគ្រប់គ្រាន់សម្រាប់គុតកុំក្រសែសូមបញ្ជាក់ថាក្រសួងសុខាភិបាលកម្ពុជាបានរកឃើញអ្នកឆ្លងមេរោគโควิด19ថ្មីចំនួន2អ្នកបន្ថែមទៀតធ្វើឲ្យអ្នកឈ្នងជំងឺโควิด19នៅក្នុងប្រទេសកម្ពុជាឡើងដល់98អ្នកហើយ ត្រឹមថ្ងៃទី26មិថុនាឆ្នាំ2020គណៈនាយចងើដែលត្រូវបានជាបាជាសាស្ត្របីពីជំងឺកូវីដ19ចំនួនមួយអ្នកទៀតផងដែរ